ជម្រាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះផងដែរនេះខ្ញុំសូមធ្វើការបង្ហាញអំពីប្រភេទទូក្លាសេដែលមាន brand SOGC Smart Freezer និងលក្ខណៈសំខាន់ៗមានដូចជាប្រភេទទូដែលសន្សំសំចៃភ្លើងបានយ៉ាងល្អជាមួយនឹងការនាំចូលពីប្រទេសសិង្ហបុរី 100% ដែលមានការសេរីអង្សាសេដោយប្រព័ន្ធ touch screen ដែលជាបច្ចេកវិទ្យាចុងក្រោយមានការធានាជូនរយៈពេល2ឆ្នាំទៅលើគ្រឿងបន្លាស់បើសិនជាលោកអ្នកត្រូវការចែកចាយឬមួយក៏យកទៅប្រើប្រាស់សូមទំនាក់ទំនងមកលេខទូរស័ព្ទទាំងពីរខ្សែមានដូចជា076-660-107ជាមួយនឹង023-866-108ផងដែរសូមអរគុណ